ហេតុនោះអីលើនេះយើងខ្ញុំនេះសាតក្រៃបាបិតព្រះគុណថ្លៃសូមនិមន្តប្រោះទេសនាណែជាប់ខាត់ដោយមហាអើយកើតមានបញ្ញាប្រកបនេះទេនេះមុននឹងចាប់ផ្ដើមលើកយកព្រះធម៌មកសម្ដែងទូលប្រគេនជម្រាបជូននៅក្នុងពេលនេះខ្ញុំព្រះករុណាអាត្មាភាពសូមធ្វើការបកសក្ការៈរំលឹកអាយុកាលព្រះពុទ្ធសាសនានៃព្រះសម្មាសម្ពុទ្ធបរមគ្រូរបស់យើងដូចតទៅតស្សភគវៈតោសម្មាសម្ពុទ្ធិហស្សបរិណពុតតិវៈសតោបដ្ឋាយយាវជាតនាពុទ្ធសាសនសាយុកាលាសៈគណនីសលខេតតពីសូមគិតរាប់ចាប់ផ្ដើមតាំងពីថ្ងៃដែលព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះអង្គរំលត់ខណ្ឌយាងចូលកាន់ព្រះនិព្វាននៅថ្ងៃអង្គារយាមអង្គារ15កើតខែពិសាក្នុងគមហរដូវឆ្នាំអសញ្ញបញ្ចស័កក្នុងចន្លោះដើមសាលព្រឹកទាំងគូនៅក្នុងក្រុងកុសេនរាព្រះពុទ្ធសាសនាអតកន្តាកន្លងទៅហើយបាន2560ឆ្នាំខែកន្លងទៅហើយបាន2ខែថ្ងៃកន្លងទៅហើយបាន29ថ្ងៃបច្ចុប្បន្នកាលឥឡូវនេះស្ថិតនៅក្នុងថ្ងៃច័ន្ទ15កើតខែស្រាបក្នុងវស្សានរដូវឆ្នាំរកានុបស័កពុទ្ធសករាជ2561អនាគតកាលេចំណែកអាយុកាលព្រះពុទ្ធសាសនានៅសល់ទៅថ្ងៃអនាគតឆ្នាំនៅសល់2439ឆ្នាំខែនៅសល់9ខែថ្ងៃគ្មានបូករួមសេរីទាំង3កាលគឺអតីតបច្ចុប្បន្ននិងអនាគតត្រូវជាអាយុកាលនៃព្រះពុទ្ធសាសនាគ្រប់5000ព្រះវស្សាដោយបរិបងបន្ទាប់អំពីបទនមស្ការនិងការបកសក្ការៈរំលឹកអាយុកាលព្រះពុទ្ធសាសនានៃព្រះសម្មាសម្ពុទ្ធបរមគ្រូនៅយើងទៅឈានចូលដល់កម្មវិធីជាបន្ទាប់កម្មវិធីជាបន្តគឺការលើកយកនៅព្រះធម៌ដែលជាព្រះពុទ្ធអាវាទជាពាក្យទូមានប្រៀនប្រដៅរបស់ព្រះសម្មាសម្ពុទ្ធ
បរមគ្រូរបស់យើងដើម្បីយកមកសម្ដែងទូលប្រគេនព្រះករុណាព្រះធារានុធារៈគ្រប់ព្រះអង្គឯកឧត្តមលោកជំទាវក្នុងថ្ងៃនេះក្រសួងបានលើកយកប្រធានបទគឺនិយាយអំពីអ្នកប្រដៅគេគួរតម្កល់ក្នុងធัว5យ៉ាងដោយអារាធនានិមន្តព្រះមហាដែលជាធម្មកថេកាចារ្យគឺព្រះសិទ្ធម្មវង្សាខៀវម៉ាលិនព្រះអង្គជាលេខាព្រះអនុគុណខណ្ឌចំការមនគង់នៅវត្តមហាមន្ត្រីព្រះអង្គទទួលភារៈភ្នាក់ងារសម្ដែងព្រះធម៌ចំណុចទី1ដល់ចំណុចទី3គឺនិយាយដាស់តឿនក្នុងកាលគួរមិននិយាយដាស់តឿនក្នុងកាលមិនគួរនិយាយដាស់តឿនដោយពាក្យពិតមិននិយាយដាស់តឿនដោយពាក្យមិនពិតនិយាយដាស់តឿនដោយពាក្យពីរោះមិននិយាយដាស់តឿនដោយពាក្យត្រគោះជាកិច្ចចាប់ផ្ដើមសូមអារាធនាព្រះសិទ្ធមវង្សាខៀវម៉ាលិនប្រងធ្វើការបកស្រាយព្រះធម៌សម្រាប់អ្នកដែលប្រដៅអប់រំទូមានដល់អ្នកដទៃណាអប់រំសម្ដែងចំណុចទី1ចំណុចទី2និងចំណុចទី3កូណាអញ្ចឹងសូមអារាធនាបកណាលោកម្ចាស់ធ្វើការបកស្រាយសូមអនុមោទនានមោធរតនតទិយស័កខ្ញុំបករណាសូមនមស្ការថ្វាយបង្គំចំពោះគុណនៃព្រះរតនត្រ័យមានព្រះពុទ្ធព្រះធម៌និងព្រះសង្ឃដោយសេចក្តីគោរពជ្រះថ្លាដ៏ខ្ពង់ខ្ពស់សូមនមស្ការថ្វាយបង្គំចំពោះសម្តេចព្រះរាជាគណៈពុទ្ធេរានុធេរៈព្រះសង្ឃក្នុងព្រះពុទ្ធសាសនមណ្ឌលទាំងមូលដោយសេចក្តីគោរពជ្រះថ្លាជាពិសេសសូមនមស្ការថ្វាយបង្គំចំពោះព្រះអង្គគ្រូជាអធិបតីនៃការដឹកនាំកិច្ចសម្ដែងពធរទេសនាក្នុងវេលាគ្រានេះនឹងអញ្ចឹងមុននឹងចូលដល់ខ្លឹមសារប្រធានបទហ្នឹងក៏អាត្មាភាពរួមអនុមោទនាណាស់នៅទឹកចិត្តសទ្ធាហើយហ៊ានបង្ហាញបាទឯកដំទៅកាន់ពុទ្ធបរិស័ទទូទៅព្រោះញាតិញោមពុទ្ធបរិស័ទស្ដាប់ពធួរយើងសិក្សាទៅនៅក្នុងគម្ពីរព្រះត្រៃបិដកគឺពុទ្ធព្រះអង្គសម្ដែងពធួរក៏ប្រកបដោយសមាធិចិត្តញាតិញោមហើយញាតិញោមពុទ្ធបរិស័ទអ្នកស្ដាប់នឹងក៏ប្រកបដោយសមាធិចិត្តបើសិនណាបើយើងធ្វើបុណ្យធ្វើទានយើងចង់លោកទេសនាក៏ផ្លប់ក៏ផ្លែងសើចរៀងមួយនឹងដូចអាយដាំគាត់បញ្ជាក់ឲ្យអ្នកជំនាញខាងសិល្បៈខាងក៏ផ្លែងហ្នឹងគេមានច្រើនណាស់គេមានច្រើនណាស់ញាតិញោមហើយមួយទៀតហ្នឹងក៏រួមដោយមានចិត្តកក់ក្ដៅនិងរីករាយបំផុតនៅកថាដ៏គួរជាទីកក់ក្ដៅនិងពេញចិត្តរបស់ឯកដំអំបញ្ញមិញនេះញាតិញោមជឿនកាលទៅអូប្រសង់ទេសនាបែបបទោសប្រអាប់ដាក់ច
ចុះលើកឡើងអីដោយក្រាន់បែរគួសំស្ដាប់មួយម៉ោងពីរម៉ោងសើចចង់ជ្រុះកាក់ស្លាកាក់មលូតែយើងអត់ដឹងញាតិញោមលោកអាត្មាភៀមបានអីដំបើកផ្លូវហើយនឹងចូលទៅដល់អ្វីដែលជាវិន័យ3ដកវិន័យ3ដកភាគទី4ញាតិញោមនៅត្រង់សិក្ខាយវ័នសិក្ខាយវ័ននឹងទីទៅអំពីសិក្ខាបទទាំង75ហ្នឹងគឺពពុទ្ធព្រះអង្គទ្រង់ត្រាស់សម្ដែងដោយភិក្ខុទាំងឡាយហ្នឹងលោកបតោសប្រអាប់លើកដាក់គ្នាទៅវិញទៅមកដើម្បីសើចលេងដល់ធัวពិតវិន័យពិតព្រះអង្គជ្រាបដឹងថារឿងហ្នឹងមិនជាទីជ្រះថ្លាមិនជាទីស្ងប់ចិត្តនៃពុទ្ធបរិស័ទទេពីព្រោះព្រះធัวគឺប្រព្រឹត្តទៅដើម្បីសេចក្តីសុខដើម្បីសេចក្តីស្ងប់នៃជីវិតជាពិសេសគឺរាវាសដែលខ្វល់ខ្វាយដោយកិច្ចច្រើនហ្នឹងគឺត្រូវការស្ដាប់ពធัวដើម្បីអប់រំចិត្តលះបង់នៅសេចក្តីទុក្ខនិងទោមនស្សដល់ភិក្ខុទាំងឡាយលោកមិនដឹងទេសនាខ្លះជួបជុំគ្នាខ្លះចាប់ផ្ដើមក៏ផ្លប់ក៏ផ្លែងលេងសើចគ្នាទៅវិញទៅមកអង្គនោះមៀតអញ្ចេះអង្គនោះរៀងអញ្ចោះសំលេងយ៉ាងនេះសំលេងយ៉ាងនោះពពុទ្ធព្រះអង្គទ្រង់បញ្ញត្តិធัวញាតិញោមមានពេលទៅបើកមើលព្រះអង្គត្រាស់អ្នកភិក្ខុវេពុទ្ធាងវាធម្មាងវាសង្ឃាងវាអរភៈតវោកាតពោយោករយៈអបតិទុក្ខដាសៈប្រែថាមនីលភិក្ខុទាំងឡាយអ្នកទាំងឡាយមិនត្រូវពោលយកព្រះរតនត្រ័យគឺព្រះពុទ្ធក្តីព្រះធัวក្តីព្រះសង្ឃក្តីមកជាការចំអន់សើចគ្នាលេងទេភិក្ខុណាពោលត្រូវអបតុកម្មញាតិញោមនឹងគឺធัวពិតនិងវិន័យពិតអញ្ចឹងប្រព្រឹត្តទៅដើម្បីសេចក្តីសុខដើម្បីសមាធិនៃចិត្តនៅក្នុងវិន័យអត់បានទេញាតិញោមដោយអាត្មាគង់ជាមួយព្រះអង្គគ្រូមហាថែនឹងមុននឹងគង់ស្មើប៉ុណ្ណឹងក៏ត្រូវតែសុំឱកាសអនុញ្ញាតដែរព្រោះវិន័យភិក្ខុជាអនុថែកាលណាធ្វើអ្វីដោយមិនបានបង្អោនកិច្ចសុំឱកាសអនុញ្ញាតហើយធ្វើដោយក្លឿនចិត្តប្រព្រឹត្តទៅជាអបតុកតដូចគ្នាអបតុកតដូចគ្នាហើយសបូរអញ្ចឹងមែនអាមិនលាក់មិនបាំងអីទេជួនកាលទៅបានមករៀនមកសូត្រអីត្រឡប់ទៅស្រុកទៅភូមិហ្នឹងឧបជាអាចារ្យលោកមួនណៅនៅស្រុកនឹងជួនកាលគួងកង់ក្មេងដប់ជួនកាលម៉ូតូរៀងចាស់អីហ្នឹងស្រាប់តែសិស្សគួនជិះឡានទៅពីក្រុងស្រួលហ្នឹងគួងវលវសាប្រឧបជាអាចារ្យក៏មានអានឹងគឺជាធัวពិតវិន័យពិនបកករណាគ្រប់ព្រះអង្គប្រសងហើយខ្ញុំកណាសូមបវរណាសំដែងធัวពិតវិន័យពិតនឹងដោយបានកក់ក្ដៅនៅការខ្វល់ខ្វាយពីសំណាក់ប្រមុខរាជរដ្ឋាភិបាលដែលយកចិត្តទុកដាក់ទៅលើសាសនាហើយបានស្ដាប់នៅប្រសាសន៍ផ្ទាល់របស់ឯកឧត្តមរដ្ឋលេខាធិការនឹងបើករំវងកញ្ចក់មកប៉ុណ្ណឹងណាញាតិញោមឥឡូវចូលដល់ប្រធានបទនៃពធัว
ប្រធានបទនៃពធហ្នឹងក៏មានសម្ដែងក្នុងគម្ពីរអង្គុត្តរនិកាយបញ្ចកនិបាតពុទ្ធអង្គសម្ដែងពីធัวរបស់អ្នកដែលត្រូវព្រៀនបដៅគេហ្នឹងអ្នកដែលត្រូវព្រៀនបដៅគេហ្នឹងតួអង្គសំខាន់ក្នុងពុទ្ធសាសនាគឺព្រះសង្ឃហ្នឹងហើយដែលតួជាអ្នកអប់រំដ៏សំខាន់អញ្ចឹងយើងធ្លាប់តែនិយាយស្ដីអូពីសម័យសម្ដេចព្រះសង្ឃរាជជួនណាតកូនសិស្សកូនគួននៅមិនហ៊ាននឹងព្រះសង្ឃទេហើយយើងត្រូវសិក្សាប្រៀបធៀបយើងបច្ចុប្បន្នណាហើយធៀបទៅនឹងអ្នកប្រាជ្ញវិរៈសង្ឃពីមុនហ្នឹងតើលោកមានគុណសម្បត្តិដល់ថ្នាក់កម្រិតណាហើយយើងនឹងវាអត់មានគុណសម្បត្តិកម្រិតណាហើយពុទ្ធសាសនាហេតុផលយ៉ាងណឹងយើងត្រូវសិក្សាកុំចេះតែបន្ទោសក្មេងមិនគោរពព្រះសង្ឃយើងត្រូវគិតថាព្រះសង្ឃខ្លួនយើងនឹងបានធ្វើអ្វីឲ្យជាអារម្មណ៍ជ្រះថ្លាបានទូលមានក្មេងបានជួយក្មេងដល់កម្រិតណាហើយគណាសូមបវរណាព្រះសង្ឃគ្រប់ព្រះអង្គសូមមេត្តាអនុគ្រោះគណាចឹងបានពុទ្ធព្រះអង្គសម្ដែងពីធัวដែលអ្នកត្រូវព្រៀនបដៅគេហ្នឹងត្រូវព្រៀនបដៅគេឲ្យអ្នកដតីទទួលយកនៅផលនឹងបានហ្នឹងយើងត្រូវមានធัวអ្វីហ្នឹងបានពុទ្ធព្រះអង្គសម្ដែងពីធัวទាំង5ប្រការ5ប្រការនេះខ្ញុំកណាត់មកភៀមបានការអនុញ្ញាតពីព្រះអង្គគ្រូព្រះមហាថែគឺមាន3ចំណុចចំណុចទី1គឺការលែនវខាមិអាការលែនគឺអ្នកនិយាយស្ដីព្រៀនបដៃទូលមានអ្នកដតីហ្នឹងគឺត្រូវនិយាយស្ដីដាស់តួនព្រៀនបដៃប្រកបដោយកាលវេលាដ៏សំគួរមិនចេះតែនិយាយដោយមិនដឹងកាលនោះទេអញ្ចឹងណាញាតិញោមហ្នឹងហើយទី2នោះគឺអភូតេនវខាមិអភូតេនានិយាយស្ដីព្រៀនបដៅរំលឹកដាស់តួនអ្នកដតីនឹងសូមឲ្យនិយាយទៅនៅក្នុងពាក្យពិនមិននិយាយដោយពាក្យកុហកភូតភោឆោបោកជាដើមនឹងដល់ពេលទី3គឺសង្ឃេនវខាមិណោផរសេនាបានន័យថាអ្នកព្រៀនបដៅទូមានអ្នកដតីនឹងគឺថានិយាយស្ដីដាស់តួនដោយពាក្យពីរោះពិសាមិននិយាយដោយពាក្យតគោះបោះបោកជាដើមនឹងហើយពុទ្ធព្រះអង្គសម្ដែងប៉ុណ្ណឹងត្រូវគ្រប់ស្ថានភាពទាំងអស់ញាតិញោមជាព្រះសង្ឃនឹងអបរំទូមានព្រៀនបដៅទេសនាដល់ពុទ្ធបរិស័ទនឹងស្គាល់កាលស្គាល់ពេលវេលាណាស់ញាតិញោមធ្វើបុណ្យធ្វើកុសលសប្តាហ៍ថ្ងៃបើបុណ្យបច្ច័យ4ចម្រើនទៅជួនអ្នកនៅក្រុងអស់ខ្ទួងមើលណាស់ញាតិញោមនៅស្រុកស្រែចំការច្បារដំណាំសទ្ធាជ្រះថ្លាទូពួងវងលំបោពីដូនតាជ្រូតកាត់មកពីមើលលក់ទាំងក្នុងកង់ក្នុងជំរុកអីលក់មាន់លក់ទាផ្សំគ្នាក៏មានទៀតមកធ្វើបុណ្យនិមន្តទៅ
ទេសនាទៅអប់រំទៅទូមានទៅដាស់តឿនស្រាប់តែយកម៉ោងទេសនានឹងទៅអាយុអាយាដតីអាហ្នឹងគឺអាចប្រកបព្រមដោយលក្ខណៈនៃអ្នកដឹកអ្នកដាស់តឿនអ្នកទូមានអ្នកទេសនាទេហើយទី3សន្និហេនអ្នកវខាមិនោភរសេនៈអ្នកទេសនាអ្នកព្រៀនបដៅអ្នកដាស់តឿនគេហ្នឹងគឺត្រូវនិយាយពាក្យហ្នឹងឲ្យពិរោះពិសាកុំនិយាយពាក្យតគោះបោះបោងជួនកាលទៅញាតិញោមក៏ដោយអាត្មាសុំចិត្តញាតិញោមខ្លះទៅយើងចាស់ទុំយើងដឹងកិច្ចកលគួរសមក្នុងសាសនាដល់ពេលក្មេងក្មេងគ្នាមកវត្តមកវាអីគ្រាន់តែលើកនេះប្រគេនមុនដាក់នេះប្រគេនក្រោយហើយយើងគិតតែប្រកាន់ថាត្រូវតែប្រគេននេះមុនត្រូវតែប្រគេននេះក្រោយហើយគ្នាប្រគេនដល់ប្រហោះដល់ដៃប្រសង់ហើយយើងស្រែកដូចជាភ្លាត់ខុសណាស់អាហ្នឹងបានន័យថាពាក្យសម្ដីហ្នឹងយើងចង់ដាស់តឿនគាត់ក៏ប៉ុន្តែពាក្យហ្នឹងវាក្រើតក្រៀនណាញាត